ដែលយើងមើលឃើញថាការពីមុនគឺគាត់មានរូបរាងបាទមិនស្អាតថត់កម៉ាប់បាទតែឥឡូវនេះគឺប្រែប្រួលបាទ180ដឺក្រេមើលមិនចង់ស្គាល់ខ្លាចជាស្រីស្អាតមួយរំពេចបាទទឹកចិត្តយើងមកតាមដានមើលថាតើនារីនេះបានចំណេះរត់ឧបសគ្គអ្វីខ្លះដើម្បីធ្វើឲ្យខ្លួនស្អាតបែបនេះបាទហើយអត្ថបទទី2គឺតកតងនឹងនារីដ៏ស្រស់ស្អាតម្នាក់បានចែករំលែក តោះខ្លួនក្រោយពេលទៅពីគ្រោះជំងឺជាមួយគ្រូពេទ្យបាទដោយនាងបានផ្ដាំទៅប៉ាប៉ាគ្រប់រោគទាំងអស់ថាឈប់បាទជក់បារីជាបន្តព្រោះអាចមានបញ្ហាដូចនាងបាទប្រិមត្តបាទនេះគឺតកតងនឹងបាសិត្រីសោះស្អាតម្នាក់តិចទៀតយើងមកតាមដានលំអិតបន្ថែមអត្ថបទទី3បាទគឺតកតងនឹងលោកអុកញ៉ាដួងឆាយទៀតហើយរូបភាពណាលោកអុកញ៉ាដួងឆាយបង្ហាញអារម្មណ៍រំភើបខ្លាំង ពេលបានកូនកូនមកគេងជាមួយដោយលោកបានរៀបរាប់បែបនេះថាចឹងតើលោកអុកញ៉ាបានដួងឆាយបានរៀបរាប់បែបណាចឹងពេលមិនយើងមកតាមដានជាមួយខ្ញុំបាទនៅអត្ថបទបាទទាំងនេះដូចតទៅអរគុណសម្ដីអ្នកមើងងាយរបស់អ្នកដែលធ្វើឲ្យខ្ញុំខិតខំជួយជំនះរហូតដល់មានថ្ងៃនេះបដូរពីមនុស្សថតអាក្រក់មកស្រីស្អាតមិនងាយទេនេះបើយោងតាមការបង្ហោះរបស់អ្នកនៃ Facebook មួយដែលមានឈ្មោះថាពៅមាសបានធ្វើការបង្ហោះរៀបរាប់បែបនេះថា ថ្ងៃនេះកាលពី3 ឆ្នាំមុនខ្ញុំថតឡើងដល់83គីឡូមកឡើងខ្មៅសិតតែមុននិយាយរួមគឺអាក្រក់គ្មានលេខដាក់ដឹងទេថាពេលនោះជីវិតខ្ញុំរស់នៅក្នុងសភាពបែបណាពេលចេញទៅខាងក្រៅម្ដងៗក្រសែភ្នែកមនុស្សគ្រប់គ្នាសម្លឹងមកខ្ញុំដូចខ្ញុំនឹងសត្វចម្លែកអញ្ចឹងអ្នកខ្លះទៀតទ្រាំសោតខ្ញុំមិនបានក៏សោតចំអន់ខ្ញុំនៅនឹងមុខខ្ញុំក៏មាន សំបីតែមនុស្សចិត្តស្និទ្ធក្បែរខ្លួនពេលខ្លះក៏និយាយដូចដងបែបមើងងាយខ្ញុំដែរសំដីមើងងាយអ្វីដែរដែលខ្ញុំថាធ្លាប់មិនបានលឺនោះការឈឺចាប់បែបណាដែរដែលខ្ញុំធ្លាប់ទទួលយកបានខ្ញុំក៏ចាប់ផ្ដើមរស់នៅបែបភ័យខ្លាចក្រសែភ្នែកនិងសំដីគេចាប់ផ្ដើមរស់នៅលាក់ខ្លួននៅក្នុងបន្ទប់ងងឹតមិនហ៊ានចេញទៅណាចាប់ផ្ដើមដេកយំអន់ចិត្តនឹងខ្លួនឯងសឹងរយប់ខ្ញុំព្យាយាមក្នុងការសម្រកទម្ងន់ ណាដើម្បីចង់ស្អាតតែខ្ញុំបានបរាជ័យម្ដងហើយម្ដងទៀតមិនក្រោមមកពីដងទេនៅថ្ងៃមួយនៅពេលដែលខ្ញុំបរាជ័យលើកទី1ខ្ញុំយំខ្លាំងណាស់ខ្ញុំបាក់ទឹកចិត្តខ្លាំងបំផុតប៉ុន្តែខ្ញុំនៅតែមិនបោះបង់ខ្ញុំជូតទឹកភ្នែកចេញងើបឈរទៅឆ្លោះកញ្ចក់មើលរូបរាងដ៏អាក្រក់របស់ខ្លួនឯងទាំងដែលខ្ញុំជាមនុស្សខ្លាចកញ្ចក់បំផុតហើយខ្ញុំក៏បានសួរខ្លួនឯងថាចង់រស់នៅក្នុងរូបភាពអាក្រក់ មួយនេះដល់ពេលណាទៀតក្រុមរស់នៅក្នុងសភាពដែលគ្មានតម្លៃដែលគេមើងងាយនិងឆ្អែតឆ្អន់នៅចម្លើយរបស់ខ្ញុំបានចង់បន្តជីវិតក្នុងចំណុចសូន្យមួយនេះទៀតទេខ្ញុំនឹងដើរទៅរកគោលដៅជាស្រីស្អាតដែលខ្ញុំតែងតែប្រាថ្នានៅថ្ងៃនោះខ្ញុំចាប់ផ្ដើមការសម្រេចចិត្តម្ដងទៀតជាលើកទី22របស់ខ្ញុំទើបខ្ញុំជោគជ័យខ្ញុំមានថ្ងៃនេះគ្រប់យ៉ាងបានមកពីការមិនបោះបង់ចោលខ្លួនឯង សម្ដីមើងងាយរបស់អ្នកដទៃជាកំបិតមកពីប្រើខុសគឺជាការបាក់ទឹកចិត្តប្រើត្រូវជាកម្លាំងចិត្តដ៏ល្អកន្លែងដែលខ្ញុំដួលមិនប្រកាសថាជាកន្លែងដែលយើងត្រូវអង្គុយយំតែគួរជាចំណុចជោគទឹកភ្នែកចេញងើបឈរឡើងសារជាថ្មីបាទប្រិមត្តនេះគឺតកតងនឹងវាសិត្រីម្នាក់បានរៀបរាប់ពីការតស៊ូរបស់ខ្លួនដើម្បីជំនះបាទខ្លាចខ្លួនជាស្រីស្អាតនោះ ដែលយើងមើលទៅណាពីមុនរូបភាពបាទនឹងកំម៉ាប់ថតតែម្ដងហើយមកវិញនឹងខ្មៅបាទសិតតែមុនប៉ុន្តែឥឡូវនេះបាទគឺថាស្រស់ស្អាតមើលតែមិនស្គាល់បាទសាច់សក្តិខ្ចីរាងនាងសាឡូនបាទប៉ាត់ជាបាទល្អប្រសើរមែនបាទហើយយើងសង្ឃឹមថាអ្នកដែលចង់បានរាងស្អាតបាទត្រូវតែតស៊ូដូចប្អូនស្រីម្នាក់នេះអញ្ចឹងបាទអរគុណណាស់ប្រិមិត្តយើងមកជួបអត្ថបទហ្នឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀត ស្រីស្អាតម្នាក់ចែកចម្លែកបទពិសោធន៍ផ្ទាល់ខ្លួនក្រោយពីគ្រោះជំងឺជាមួយគ្រូពេទ្យអំពីជំងឺសួតរបស់នាងនិងផ្ដាំទៅប៉ាប៉ាទាំងអស់មេត្តាបញ្ឈប់ជាបន្ទាន់បើមិនចង់ឲ្យកូនកូនជួបបញ្ហាដូចនេះកាលពីថ្ងៃម្សិលមិញនេះមានប្អូនស្រីម្នាក់បានចែកចម្លែកនៅបទពិសោធន៍ដែលខ្លួនគាត់បានជួបផ្ទាល់ហើយក៏គាត់បានដឹងពីគ្រូពេទ្យក្រោយពេលដែលគាត់មានអាការៈថប់ដង្ហើមពិសេសគឺពេលត្រជាក់តែម្ដងបទពិសោធន
tại bằng chút bằng toàn đảm bấy cà phê ở dụng chí vật con có đôi chí khuôn ai bắt to.
ចាក់ស្ដែងម្ចាស់គណៈនៃ Facebook មួយដែលមានឈ្មោះថាអារាសាបានបង្ហោះសារនៅលើបណ្ដាញសង្គមក្រោយពីខ្លួនបានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យម្ចាស់គណៈនៃ Facebook អារាសាបានរៀបរាប់ថាថ្ងៃនេះខ្ញុំមានរឿងមួយដែលចង់ប្រាប់ទៅដល់បងៗដែលជាលោកប៉ារបស់បងប្អូនខ្ញុំចង់ប្រាប់ទៅដល់លោកប៉ាមួយចំនួនបើលោកប៉ាស្រឡាញ់កូនៗកូនសុំកុំជក់បារីពេលនេះនាងខ្ញុំផ្ទាល់មានជំងឺសួតយ៉ាងខ្លាំងថ្ងៃមួយខ្
ពេលនោះខ្ញុំប្រាប់លោកគ្រូពេទ្យទៀតថានៅក្នុងគ្រួសារខ្ញុំមានលោកប៉ាតែម្នាក់ឯងទេដែលជាអ្នកជក់បារីហើយគាត់ប្រាប់ខ្ញុំថាប្អូនមានជំងឺសួតតាំងពីតូចមកហើយប៉ុន្តែប៉ាខ្ញុំគាត់មិនដឹងរាល់ថ្ងៃនេះតែម្សិលមិញនេះខ្ញុំខលទៅប៉ាខ្ញុំប្រាប់ថាកូនឈឺនៅពេទ្យហើយគាត់សួរខ្ញុំកូនឈឺអីខ្ញុំប្រាប់ថាកូនមានជំងឺសួតធ្ងន់ធ្ងរណាស់ហើយគាត់សួរថាមកពីអី បានជាមានជំងឺនឹងខ្ញុំប្រាប់គាត់តែមួយម៉ាត់ទេថាមកពីប៉ាជក់បារីច្រើនពេកទោះបីខ្ញុំមានជំងឺបែបនេះតែខ្ញុំនៅតែស្រឡាញ់លោកប៉ារបស់ខ្ញុំខ្លាំងព្រោះខ្ញុំដឹងថាលោកប៉ាស្រឡាញ់ខ្លាំងជាងគេគឺប៉ាប៉ាជាមួយគ្នានៅផងដែរក៏មានបងប្អូនជាច្រើនបានចូលទៅខមមិនថាដូចរឿងខ្ញុំប៉ាខ្ញុំក៏អញ្ចឹងដែរហើយខ្ញុំនឹងបងខ្ញុំក៏កើតជំងឺសួតដែរមូលហេតុគឺជក់បារីវាជារឿងប៉ិតណាស់បងបង ឲ្យតែត្រជាក់ធ្វើទុកណាស់ហត់ពិបាកដកដង្ហើមចង់ដាច់ខ្យល់សុំចិត្តបងបងប្រុសប្រុសបើឈប់បានឈប់ទៅកុំឲ្យស្ដាយក្រោយហើយម្ចាស់គណៈនៃ Facebook ខាងលើបានតបថាហត់ពិបាកដកដង្ហើមខ្លាំងណាស់បាទប្រិមិត្តនេះគឺតកតងនឹងបាទស្ត្រីដ៏ស្រស់ស្អាតម្នាក់ដែលមានបញ្ហាបាទសួតដោយសារតែក្នុងគ្រួសារបាទមានលោកឪពុកបាទជាអ្នកជក់បារីហើយកើតជំងឺនឹងតាំងពីតូចណាស់បាទឥឡូវនេះដល់ដំណាក់កាលបាទទៅពេទ្យបាទពិនិត្យថាឈឺធ្ងន់ បាទចឹងទេខ្ញុំបាទក៏សូមជូនពរឲ្យឆាប់ជាសះស្បើយផងដែរបាទប្រិមិត្តសូមបញ្ចប់អត្ថបទនឹងហើយយើងមកតាមដាននៅអត្ថបទមួយទៀតរំភើបចិត្តណាស់លោកអុកញ៉ាចិត្តថតឌុងឆាយបានបង្ហាញអារម្មណ៍រំភើបខ្លាំងពេលដែលកូនកូនមកគេងជាមួយដោយលោកបានរៀបរាប់បែបនេះថារំពេញដោយបងប្អូនបានជ្រាបហើយថាការពីពេលថ្មីថ្មីនេះភរិយាលោកអុកញ៉ាឌុងឆាយបានប្រកាសនៅលើបណ្ដាញសង្គម Facebook អំពីបញ្ហាទំនាក់ទំនងរបស់លោកជំទាវនិងលោកអុកញ៉ា ដែលបានចែកផ្លូវគ្នាដំណឹងមួយនេះបានធ្វើឲ្យមហាជនជាច្រើនមានការពិបាកចិត្តនិងចង់ឲ្យលោកទាំងពីរត្រូវរើគ្នាវិញដោយឡែកការពីយប់មិញនេះលោកអុកញ៉ាឌួងឆាយបានបង្ហោះអារម្មណ៍រំភើបពេលដែលបានកូនកូនទៅគេងជាមួយលោកអុកញ៉ាបានបង្ហោះសារថាសប្បាយចិត្តណាស់បានកូនកូនមកគេងជាមួយរីករាយសុស្ដីពូមីងបងប្អូនទាំងអស់គ្នាពីបន្ទប់គេងថ្មីមួយខែចុងក្រោយនេះគុណមួយពាន់សំពើទោះមួយចូលទៅរលែកតិចតិចគ្មានសល់ មនុស្សមិនមែនជាទេវតាដែលធ្វើមិនចេះខុសកំហុសខុសឆ្គងតែងតែមានក្នុងនាមជាមនុស្សមានរូបមានទុកមានការយល់ច្រឡំរមែងតែងតែធ្វើឲ្យយើងមានការកំគួនក្តៅក្រហាយស្អប់ខ្ពើមគ្នាលៀបពណ៌ចោតប្រកាន់ថ្កោលទោសគ្នាអត់រឿងធ្វើឲ្យមានរឿងរឿងតូចធ្វើឲ្យរឿងធំសំខាន់បំផុតចង់រស់នៅឲ្យមានសេចក្តីសុខសុភមង្គលសេរីសុស្ដីត្រូវជៀសវាងការយល់ច្រឡំគឺត្រូវមានបួនប្រការនៅក្នុងចិត្តអារម្មណ៍ ទី1ការយកយល់ទី2ការអនុគ្រោះទី3ការអភិស្រ័យនិងទី4សួរនាំហេតុផលពីដួងឆាយបាទប្រិមិត្តនេះគឺតកតងនឹងលោកអុកញ៉ាដួងឆាយបានបង្ហោះសារនៅលើបណ្ដាញសង្គមបាទតកតងនឹងលោកបានបង្ហាញអារម្មណ៍រំភើបបាទតែកអដោយបានកូនកូនមកគេងជាមួយហើយលោកក៏បានបង្ហោះសារយ៉ាងមានអត្ថន័យថែមទៀតផងអរគុណណាស់ប្រិមិត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទបាទខ្លីៗទាំងនេះ